អស់ទាស់តែម្ដងផ្ទះវិឡាមួយមិនគ្រប់ឥឡូវនេះលោកខេមរៈស្រីមុនកំពុងតែសាងសង់ផ្ទះថ្មីយ៉ាងធំស្កឹមស្កៃបន្ថែមទៀតពិតជាមិនធម្មតាទេប្រិមិត្តជ្រាបច្បាស់រួចទៅហើយថាកម្ពុជាតារាចម្រៀងលោកខេមរៈស្រីមុនគឺជាតារាចម្រៀងដ៏មានប្រជាប្រិយភាពនិងទទួលបានការគាំទ្រខ្លាំងពីសំណាក់ពុកម៉ែបងប្អូនពីមួយថ្ងៃទៅមួយថ្ងៃតារាចម្រៀងប្រុសរបស់ហងមាសគឺលោកខេមរៈស្រីមុនកាន់តែទទួលបាននូវប្រជាប្រិយភាពក៏ដូចជាការគាំទ្រកាន់តែខ្លាំងបើទោះបីជាពេលបច្ចុប្បន្នលោកមានប្រពន្ធនិងកូនរួចទៅហើយក៏ដោយដោយឡែកតារាប្រុសរូបនេះក្រៅពីមានសុភមង្គលខ្លាំងនៅក្នុងគ្រួសារលោកក៏មានជីវិតឯកជនមួយដ៏ល្អរស់នៅក្នុងស្ថានភាពបែបស៊ីវិល័យជិះរថយន្តស៊េរីទំនើបជាច្រើនជាបន្តបន្ទាប់ជាពិសេសគឺរស់នៅក្នុងផ្ទះវិឡាដ៏ស្កឹមស្កៃតែអ្វីដែលគេកាន់តែចាប់អារម្មណ៍នោះកាលពីពេលថ្មីៗនេះបានមានការលេចឡើងនូវរូបភាពផ្ទះវិឡាមួយទៀតដែលជាការបង្ហោះរបស់ភរិយាលោកជាមួយនឹងទិដ្ឋភាពខាងក្នុងផ្ទះដែលកំពុងតែសាងសង់ចិត្តរួចរាល់យ៉ាងធំគួរឲ្យចង់រស់នៅជាមួយនឹងគ្នានេះដែរបណ្ដាអ្នកគាំទ្រជាច្រើនពិតជារំភើបចំនួនលោកដែលមានជីវិតយ៉ាងល្អបែបនេះដែលមានផ្ទះមួយហើយមានទំហំធំខ្លាំងនៅពេលនេះបន្ថែមផ្ទះមួយទៀតយ៉ាងស្រស់ស្អាតគួរចង់រស់នៅសូមបញ្ជាក់ផងដែរថាលោកខេមរៈស្រីមុនមានផ្ទះវិឡាធំស្កឹមស្កៃមួយបោះនៅក្រោយវត្តសំរោងអណ្ដែតហើយពេលបច្ចុប្បន្ននេះលោកកំពុងតែសាងសង់ផ្ទះមួយទៀតនៅរាជធានីភ្នំពេញដែរហើយសរុបទាំងផ្ទះមួយទៀតដែលរូបលោកសាងសង់នៅឯស្រុកកំណើតទាំងអស់គឺផ្ទះវិឡារបស់លោកមានរហូតទៅដល់3ឯណោះដែលនេះគឺជាកម្លាំងញើសឈាមរបស់លោកចាប់តាំងតែពីរូបលោកចូលសិល្បៈរហូតមកទល់នឹងពេលបច្ចុប្បន្ននេះបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News